លេងទៅនឹងគេអត់មានមករៀនទេដល់ពេលនឹងក្នុងថ្នាក់ទៅលស្ងាត់ទៅវាបានគិតល្អបូនបានអេអេកន្លែងមានរង្វាន់ហើយទេទៀងផត់ឯងៅមិនផត់ How many watch mama mama bye no That's why. Mom, be on. Thank you, Bong Elin.